្តីអ្នកទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំសូមលើកយកទៅលើរោគសញ្ញានៃគ្រោះក្នុងតម្រងនោមមកបង្ហាញអ្នកទាំងអស់គ្នាសម្រាប់ជាដើមខ្ញុំដឹងថានៅក្នុងអត្ថបទមេរៀននេះគឺមានសារៈសំខាន់ណាស់សម្រាប់ប្រិយមិត្តទាំងអស់ក្នុងការស្ដាប់ពីព្រោះទាំងខ្ញុំឬក៏ទាំងប្រិយមិត្តទាំងអស់មានមនុស្សមួយចំនួនគឺមានបញ្ហាទៅលើការឈឺនៅខ្នងដែលអាចគិតថាមានបញ្ហាទៅលើគ្រោះតម្រងនោមដូច្នេះហើយគ្រោះតម្រងនោមគឺមានរោគសញ្ញាអ្វីខ្លះហើយបង្កឡើងដោយកត្តាអ្វីខ្លះទាំងនេះគឺខ្ញុំលើកយកមកនិយាយហើយសូមស្ដាប់ទៅគ្នាបាទរោគសញ្ញានៃគ្រោះតម្រងនោមគឺមានសញ្ញាដែលយើងត្រូវតែតាមដានហើយបើមានគឺត្រូវប្រកាសព្យាបាលពីព្រោះទាំងអស់នេះគឺជាសញ្ញាមួយដែលបង្ហាញថាយើងមានគ្រោះតម្រងនោមហើយជំងឺគ្រោះតម្រងនោមគឺជាជំងឺមួយដែលកើតមានច្រើននៅលើបងប្អូនខ្មែរយើងនាពេលបច្ចុប្បន្នជំងឺគ្រោះតម្រងនោមនេះគឺផ្ទាល់គេសង្កេតឃើញថាអាចកើតឡើងដោយសារតែកត្តានៃការរស់នៅប្រចាំថ្ងៃផងដែរដូចជាអ្នកនៅតាមបណ្ដាខេត្តឬក៏ស្រុកស្រែចំការក៏ដូចជាអ្នកនៅតាមតំបន់ភ្នំឬក៏តំបន់ទន្លេជាដើមចំពោះមូលហេតុដែលអ្នករស់នៅតំបន់នោះប្រឈមមុខទៅនឹងជំងឺនេះដោយសារតែកត្តានៃការទទួលទានទឹកឬក៏ការសម្បូរទឹកសម្បូរនៅសារជាតិកាល់ស្យូមឬក៏ជាតិកំបោរឬក៏សារជាតិមួយដែលមានប្រភេទជាអុកសាឡាតឬក៏យើងញ៉ាំអាហារមួយដែលសម្បូរដោយសូដ្យូមឬក៏វីតាមីន C ឬក៏គ្រឿងនៅក្នុងនោះគឺមានសូកូឡាលើកំណត់ជាដើមបើយើងទៅតាមគេហទំព័រដែលហៅថា Mayo Clinic និង Kidney Fund គឺបានបញ្ជាក់ថារោគសញ្ញានៃគ្រោះតម្រងនោមយើងគួរតែសង្កល់មើលដងមុននឹងព្យាយាមរត់រះទៅផ្នែកសុខភាពជំនួយគ្រូពេទ្យជំនាញដើម្បីរកមើលនៅគ្រោះតម្រងនោមដូចជាបាត់ដុំគ្រោះនោះតូចៗយើងងាយស្រួលព្យាបាលតាមពេលវេលាចំពោះបញ្ហារោគសញ្ញានៃជំងឺគ្រោះតម្រងនោមគឺមានទាំង6មានដូចជាទី1គឺយើងឈឺនៅក្នុងពោះមិនចេះបាត់សោះទៅដូចជាការឈឺជាប់នៅក្នុងឆ្អឹងខ្នងឬក៏នៅនឹងចង្កេះទី2គឺមានសភាពមួយដែលនោមញឹកទឹកនោមគឺមានក្លិនខុសពីធម្មតាមានការឈឺចាប់នៅពេលយើងបាត់ឈឺតូចឬក៏មានជំងឺស្រួលក្តៅឬក៏ញាក់មានលាយឈាមនៅក្នុងទឹកនោមវិធីការពារនៃគ្រោះតម្រងនោមគឺមានដូចជាយកព្យាយាមញ៉ាំទឹកឲ្យបានគ្រប់គ្រាន់គឺពី8ទៅ12កែវក្នុងមួយថ្ងៃកុំចេះតែញ៉ាំថ្នាំប្រះផ្ដាសគឺវាអាចប៉ះពាល់ដល់តម្រងនោមបានត្រូវតែខាតលើថ្នាំតាមបច្ចេកបញ្ជារបស់គ្រូពេទ្យជំនាញច្បាស់លាស់ជាមុនសិនកុំញ៉ាំអាហារប្រភេទដែលមានជាតិអំបិលច្រើនឬក៏ប្រភេទអាហារដែលមានប្រូតេអ៊ីនខ្ពស់ដូចជាថ្លើមសាច់ជាដើមចំណុចសំខាន់មួយទៀតគឺយើងត្រូវធ្វើការពិគ្រោះជាមួយនឹងគ្រូពេទ្យបានលឿននិងកុំព្យាយាមទុកយូរពីព្រោះជំងឺគ្រោះនៅក្នុងតម្រងនោមនេះគឺគ្រូពេទ្យអាចព្យាបាលបានបើសិនជាវាតូចប៉ុន្តែបើសិនជាវាធំឬក៏វាធ្ងន់ទៅខ្លួនឡានខ្លួនឡានគឺយើងត្រូវតែប្រឈមមុខទៅនឹងការវះកាត់ក៏ដូចជាការព្យាបាលរយៈពេលយូរនឹងអាចធ្ងន់ធ្ងរដល់សុខភាពយើងក៏ថាបានដែរទាំងនេះគឺជាធីបមួយទៅការដំណើរប្រយោជន៍ទាំងអស់ពិចារណាឬក៏ពិចារទៅលើបញ្ហានៃគ្រោះតម្រងនោមសង្ឃឹមថាអ្នកនាងនឹងយល់ខ្លះអំពីបញ្ហានេះសូមអរគុណ